អូខេសួស្តីអ្នកទាំងគ្នាថ្ងៃនេះស្វាគមន៍មកការវិលត្រឡប់វិញជាមួយ Channel Programming The Awesome ថ្ងៃនេះអ្នកអរគ្នាប្រហែលជាឆ្ងល់ហើយថាខ្ញុំបាច់មកទៅណាយូរម៉េចអត់ដែលបានសេញបានសើចេញវីដេអូអញ្ចឹងហ្នឹងហើយអ្នកទាំងគ្នាគឺខ្ញុំចង់ប្រាប់អ្នកទាំងគ្នាថាគឺ Channel ខ្ញុំអត់ទាន់បានបើករលុយទេគឺអញ្ចឹងខ្ញុំបាក់ទឹកចិត្តនឹងធ្វើវាហ្នឹងហើយអ្នកគ្នាហើយខ្ញុំអរគុណដល់អ្នកគ្នាដែលតែងតែគាំទ្រខ្ញុំអញ្ចឹងហ្នឹងហើយហើយឥឡូវខ្ញុំមក give away នៅdiamond ជូនអ្នកគ្នាដែលអ្នកគ្នាខំគាំទ្រខ្ញុំ fan ខ្ញុំជាយូរមកហើយអ្នកគ្នាហ្នឹងហើយថ្ងៃហ្នឹងខ្ញុំមក give away ជូនអ្នកគ្នា1000 diamond គឺមិនមែនថាគឺមិនមែនខ្ញុំធ្វើអីនៅក្នុង channel ហ្នឹងទេគឺខ្ញុំសុំអ្នកគ្នាបើចង់លេងការ giveaway ហ្នឹងគឺជួយចូលទៅ subscribe channel ថ្មីរបស់ខ្ញុំហ្នឹងហើយអ្នកគ្នាគឺ channel ថ្មីរបស់ខ្ញុំគឺខ្ញុំយកមកពីបរទេសគឺវាបាន94k ហ្នឹងហើយ 94k ហើយនៅខ្វះ 6k ទៀតហ្នឹងហើយឥឡូវខ្ញុំចង់ឲ្យអ្នកគ្នាជួយចូលទៅ subscribe ឲ្យបាន 100k ទៅហើយដល់ពេលបាន 100k ភ្លាមខ្ញុំនឹងរកអ្នកឈ្នះតើអ្នកណាជាអ្នកឈ្នះអញ្ចឹងអ្នកគ្នាគឺចូលទៅដល់ចូលទៅ comment ថា 1000 diamond អីអញ្ចឹងទៅ comment អីក៏បានដែរហើយដល់ពេលខ្ញុំបាន 100k subscriber ខ្ញុំនឹងរកអ្នកឈ្នះនៅក្នុង channel ហ្នឹងគឺពេលហ្នឹងគឺខ្ញុំ like រកអ្នកឈ្នះហ្នឹងហើយអ្នកគ្នាគឺវីដេអូគឺមានតែប៉ុណ្្នឹងទេគឺអត់មានអីពិបាកទេហើយ link channel នៅក្រោម description ហ្នឹងគឺមើលអីបាន1នាទីឲ្យជួយចូលទៅ subscribe អីចឹងទៅហ្នឹងហើយអ្នកនរថ្ងៃហ្នឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយចាំជួបគ្នានៅវីដេអូក្រោយបាយបាយអ្នកនរថ្ងៃ